កូនដឹងទេថាបែបនេះគ្រោះថ្នាក់ខ្លាំងណាស់បងធំបើកម៉ូតូនេះមិនបានទេមិនសុវត្ថិភាពទេសុវត្ថិភាពឬមិនសុវត្ថិភាពពាក់ព័ន្ធនឹងឯងស្អីប្រញាប់ចេញទៅកុំបាំងផ្លូវមិនមែនទេបងធំគឺម៉ូតូរបស់បងធំខូចហើយបើកមិនបានទេទូតូអ្នកឃើញអ្វីទៀតហើយឬអឹមនៅទីនេះទូយោនៅក្នុងម៉ូតូប៉ោងហើយនឹងផ្ទុះនិយាយផ្ដេសផ្ដាសស្អីហ្នឹងនេះជាម៉ូតូថ្មីទើបតែទិញមិននឹងអាចខូចអាជេខ្លាចតែរឿងដែលមិនគួរខ្លាចលោកលីទើបតែបដូរកង់ឲ្យពួកយើងឲ្យគាត់មកពិនិត្យឲ្យអ្នកទៅល្អជាងក៏បានធូរចិត្តដែរពួកអ្នកចប់ឬនៅខ្ញុំគ្មានពេលនៅជាមួយពួកអ្នកលួងក្មេងទេប្រញាប់ចេញទៅគ្រាន់តែចំណាយពិនិត្យមើលម៉ូតូមិនខាត់ពេលយូរទេចេញទៅឯងជឿទេថាខ្ញុំឥឡូវនេះអាចលក់ម៉ូតូរបស់ឯងបានអ្នកយកសិទ្ធអីអ្នកជាអ្នកស្នងរតត្រកូលសៀវអាចប៉ះពាល់ម៉ូតូរបស់ខ្ញុំតាមចិត្តទេមើលឲ្យច្បាស់ខ្ញុំមិនមែនជាកូនរបស់អ្នកទេថ្ងៃនេះទោះបីជាស្លាប់នៅខាងក្រៅក៏មិនពាក់ព័ន្ធនឹងអ្នកដែរប្រគល់មកខ្ញុំវិញលោកលីមកពិនិត្យមើលម៉ូតូនេះយ៉ាងម៉េចហើយលោកម្ចាស់ទី2ខ្ញុំមើលមិនឃើញថាម៉ូតូនេះមានបញ្ហាអ្វីទេនិយាយយូរហើយថាគ្មានបញ្ហាឥឡូវនេះល្អហើយខាប់ពេលខ្ញុំកន្លះម៉ោងមិត្តភក្តិខ្ញុំបែកខ្ញែកអស់ហើយពួកអ្នកសប្បាយចិត្តហើយឬនៅពួកយើងក៏ដើម្បីសុវត្ថិភាពរបស់អ្នកដែរពួកអ្នកល្អចិត្តអីខ្លាំងម្ល៉េះដំបូងដណ្ដើមជំនួយនឹងភាគហ៊ុនរបស់ប៉ាខ្ញុំបន្ទាប់មកទៀតធ្វើឲ្យប្អូនប្រុសរងរបួសមិនបន្ទាប់ត្រូវដល់វេនខ្ញុំហើយល្អហើយពួកអ្នកត្រៀមធ្វើបាបខ្ញុំយ៉ាងម៉េចរារាំងខ្ញុំបើកម៉ូតូជួបគ្រោះថ្នាក់នៅលើផ្លូវឬក៏មានមធ្យោបាយផ្សេងទៀតឥឡូវនេះប្រញាប់និយាយទៅអ្នកនិយាយបែបនេះមិនកើតទើបតែមិញគឺទូតូរកឃើញកង់ឡានលេខខ្យល់ពួកយើងក៏បារម្ភពីសុវត្ថិភាពរបស់អ្នកដែរ ទៀតអាចបន្ថែមញ៉ាំជាមួយនឹងយ៉ាសាកា collagen tripeptide នេះបានបើនិយាយពីរសជាតិក៏ឆ្ងាញ់ហើយញ៉ាំហើយអត់ឡើងគីឡូទេសំខាន់ភ្ញៀវប្រុសហើយគឺឲ្យ feedback ត្រឡប់មកវិញតែម្ដងវាស្បែកសភ្លឺថ្លាមាត់អលងពីខាងក្នុងបាត់ជាំបាត់អាចក្រួយសម្រួលនៅការមករដូវឲ្យបានទៀងទាត់កាត់បន្ថយបញ្ហារោគស្ត្រីវាការកេងលក់បានស្កប់ស្កល់សេះហាមួយដបនេះគឺជា collagen សុទ្ធតែម្ដងអត់មានធ្វើការលាយទឹកទេណា MG រហូតដល់48000ដែលខ្ពស់ជាង collagen ធម្មតាហើយអ្នកដែលញ៉ាំដំបងៗអាចតាមដានជាមួយនឹងកញ្ចក់ខ្លួនឯងបាននិយាយទៅកញ្ចក់ខ្លួនឯងឡើងពណ៌ផ្កាឈូកហើយដោះលូតលាស់លឿនហើយរឹងមាំមែនតើពីមុនណាសក់ជ្រុះទាំងដៃទាំងដៃហ្មងហាកន្លែងនេះគឺអត់ដោះសក់ទេឡើងទៅពេកអស់ហើយតែអត់នឹកស្មានថាពីសក់ទៅពេកបែបហ្នឹងតាំងពីញ៉ាំយ៉ាសាកា collagen tripeptide មកសក់ដោះឡើងញុកពេញក្បាលតែម្ដងនិយាយទៅប្រសិទ្ធភាពវាឲ្យយើងឃើញស្ដែងនឹងភ្នែកហ្មងគុណភាពគឺឲ្យ10លើ10ហ្មងចឹងសម្រាប់ស្រីស្រីយើងក៏ដូចជាបងបងបុរសដែលមានបញ្ហាដូចដែលខ្ញុំនិយាយខាងលើចង់ថែបំពន់ស្បែកបន្ថែមទៀតចង់ឲ្យសម្រស់យើងកាន់តែក្មេងជាងវ័យគួរតែបន្ថែមញ៉ាំជាមួយនឹងយ៉ាសាកា collagen tripeptide នេះទៅ មែនទេគាត់ខ្លាំងយ៉ាងនេះឬអញ្ចឹងហេតុអីក៏ពិនិត្យរកបញ្ហាមិនឃើញលោកពូគឺទុយោនេះប៉ងហើយនេះនេះពិតមែនខ្ញុំពិតជាសុំទោសមិញនេះខ្ញុំពិនិត្យមើលមិនបានដិតដល់ទុយោប្រេងសម្ពាធខ្ពស់នេះពិតជាមានប៉ោងបើពិនិត្យដោយភ្នែកទទេគឺពិបាករកឃើញក៏អរគុណដល់កូនស្រីតូចដែលអាចចង្អុលបង្ហាញបានអ្នកនិយាយស្អីអ្នកត្រូវពិនិត្យឲ្យច្បាស់នេះជាម៉ូតូថ្មីទើបនឹងទិញមិននឹងអាចខូចអ្នកប្រុសធំម៉ូតូរបស់អ្នកអាចជាទំនិញមានបញ្ហាដែលខកខានពិនិត្យបើលោកមិនជឿទេអាចទៅហាងជួសជុលដើម្បីត្រួតពិនិត្យមើលតែបើលោកទទូចបើកវាចេញទៅឥឡូវនេះម៉ាស៊ីនម៉ូតូក្រោមការដំណើរការក្នុងបន្ទុកខ្ពស់នឹងបណ្ដាលឲ្យប្រេងសាំងហៀចេញអាចនឹងផ្ទុះគ្រប់ពេលវេលាទូតូនិយាយពិតមែនអ្នកដឹងមិនថាម៉ូតូមានបញ្ហាភ្នែករបស់ទូតូអាចមើលឃើញហាម៉ាក់មីនិយាយថាឡានខូចនឹងធ្វើបាបមនុស្សខ្ញុំមិនចង់ឲ្យបងប្រុសគាត់រងរបួសទេអ្នកបំផ្លាញពិធីជប់លៀងរបស់ខ្ញុំហើយខ្ញុំមិនជឿអ្នកទេលោកម្ចាស់ទី2ឡានរបស់អ្នកខ្ញុំបានបដូរកង់ឲ្យហើយទៅចុះទូតូពួកយើងទៅសួនកំសាន្តលេងមួយថ្ងៃយេយេយេចេញទៅលេងហើយអ្នកគ្រូមិនដឹងថាថ្មីថ្មីនេះលោកទំនេរមកគ្រួសារសៀវមួយផ្លែទេឬចំពេលដែលខ្ញុំបញ្ចប់ការធ្វើដំណើរហើយទើបតែត្រឡប់មកហៃឆាំងវិញពីថ្ងៃនេះល្អណាស់សូមលោកជួយខ្ញុំផងក្រោយពេលសម្រេចខ្ញុំនឹងអរគុណយ៉ាងធ្ងន់ធ្ងរបងអ្នកមិនមែនចោះទៅទេឬម៉ូតូមានបញ្ហាបញ្ជូនទៅជួសជុលហើយម៉ូតូជាទីស្រឡាញ់របស់អ្នកមិនមែនប៉ាទើបតែទិញឲ្យទេមែនទេមិនក៏មានបញ្ហាខ្ញុំក៏ឆ្ងល់ដែរហេតុអីក៏ទូតូគាត់ថាម៉ូតូមានបញ្ហាម៉ូតូក៏ខូចពិតមែនប្រកាសជានាងលួចកែហើយទូតូចង់ធ្វើបាបអ្នកមែនទេ